ជម្រាបសួរអ្នកទាំងអស់គ្នានិងខ្ញុំសុចិតាអរគុណដែលបានចូលរួមជាមួយយើងនៅថ្ងៃនេះនេះជាការពិសោធន៍បែបសិល្បៈក៏ដូចជាការថតវីដេអូចម្រៀងនៃបទឈីរបស់នាងខ្ញុំផ្ទាល់លោកអ្នកនឹងក្លាយជាផ្នែកមួយនៃការបង្កើតសិល្បៈនេះក្រុមការងារយើងខ្ញុំបានរៀបចំសម្ភារៈដាក់នៅលើតុខាងស្ដាំនិងខាងឆ្វេងដៃរបស់លោកអ្នកខ្ញុំនឹងអង្គុយស្ងៀមរង់ចាំលោកអ្នករើសយករបស់មួយនៅក្នុងចំណោមរបស់ទាំងនោះដែលអ្នកគិតថាស័ក្តិសមមកដាក់ឬបំពាក់លើនាងខ្ញុំលោកអ្នកអាចពិនិត្យនៅក្រោមកៅអីរៀងៗខ្លួននឹងឃើញមានលេខដែលយើងបានកំណត់សូមលោកអ្នកធ្វើដំណើរទៅកាន់តុដាក់សម្ភារៈរស់របស់តែមួយគត់ដែលគិតថាស័ក្តិសមរួចយកមកបំពាក់ឬដាក់លើនឹងខ្ញុំលោកអ្នកអាចចាប់ផ្ដើមពេលឮសំឡេងភ្លេងមិនលើឡើងនេះជាសិល្បៈដែលបង្កើតដោយលោកអ្នកផ្ទាល់ជាការមើលឃើញរៀងខ្លួនរបស់លោកអ្នកមកកាន់នឹងខ្ញុំជាសិល្បករជាសិល្បករនៃមួយរូបដែលមិនអាចបញ្ចេញសម្លេងមិនអាចបង្ហាញអ្វីជាខ្លួនឯងបានហើយត្រូវរងមតិសាធារណៈពីស្ដាំពីឆ្វេងហើយមុំមុខឡើងដូចផុសងាប់ប៉ាមឬស្អីអីដូចពុកមាត់ចឹងវាចៅស្អីឡប់ជាងបាត់តាវាគ្មានដូចតាវាផ្លាយទៅឈ្មោះគូសែនហើយមិនសក់ខ្លីខ្លីវែងវែងហើយស្លៀកពាក់កញ្ចឹងណាលោកលោកខំដឹងស្អីស្អីខ្ញុំប្រៀបបាននឹងស្នាដៃសិល្បៈមួយដែលឈរស្ងៀមនៅទីនេះរងចាំការជជែកវែកញែកនិងការវាយតម្លៃពីអ្នកដែលមកទស្សនាតើការមើលឃើញទាំងអស់នោះពិតជាស័ក្តិសមនឹងខ្ញុំមែនឬតើអ្នកទាំងអស់គ្នាគិតមិនដែរចំពោះសុចិតាដែលកំពុងតែអង្គុយចំពោះមុខអ្នកទាំងអស់គ្នាឥឡូវហ្នឹងចង់ផ្លាស់ប្ដូរអីអត់លោកអ្នកមានឱកាសម្ដងទៀតក្នុងការដកចេញនៅរបស់ដែលលោកអ្នកគិតថាមិនស័ក្តិសមឬដាក់បន្ថែមបើលោកអ្នកគិតថាមិនទាន់គ្រប់គ្រាន់របស់ទាំងអស់ដែលនៅលើខ្លួនខ្ញុំ
មើលទៅវាធម្មតាក៏ប៉ុន្តែវាពិតជាធ្ងន់ហើយធ្វើឲ្យខ្ញុំមានអារម្មណ៍ថាអស់សូរនៅក្នុងខ្លួននេះអារម្មណ៍ពេលហ្នឹងគឺច្បុកច្បល់មែនតើប៉ុន្តែនៅពេលដែលពួកគាត់ចាប់ផ្ដើមដោះរបស់ទាំងអស់ហ្នឹងចេញពីលើខ្លួនខ្ញុំអារម្មណ៍មួយទៀតដែលធ្វើឲ្យខ្ញុំកាន់តែប្លែកហ្នឹងគឺខ្ញុំចាប់ផ្ដើមមានអារម្មណ៍ខ្ញុំក្តុកក្តួលខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាទឹកភ្នែកវាជ្រាបចេញមកបដាបដាព្រោះខ្ញុំមានអារម្មណ៍ថាខ្ញុំចង់យំមែនតើហើយមែនតើគឺខ្ញុំយំប៉ុន្តែយំនៅក្រោមកម្មានឹងឯងហើយទាំងអស់ហ្នឹងឯងដែលធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំស្រាខ្លួនមែនតើក្រោយពេលដែលពួកគាត់បានដោះឲ្យបាននឹងចេញចាំមកហ្នឹងយើងឆែកភ្លើងហើយយើងឆែក flow ហ្នឹងហើយអញ្ចឹងនៅពេលដែលឈីចិត្តហើយហ្នឹង acting មក1ហ្នឹងវា satisfying គេចាប់តាមមកប្រាប់ដែរថ្ងៃហ្នឹងមានអញ្ជើញគាត់ហើយអញ្ជើញមកម៉ាក់ណែទៅណាធម្មតាណែណែបឹងណាខ្ញុំនិយាយហ្នឹងហ្នឹងចូលទីថ្ងៃហ្នឹងមានថា contact ទៅយូរហើយមានវាយគាត់ហើយគាត់ថាគាត់ free ហើយយើងដាក់មកមានគាត់ដែរហើយគាត់មកអញ្ចឹងbut ខ្ញុំវាយឲ្យស្ដាប់ដែរខ្ញុំឲ្យស្ដាប់ដែរ this is what he said okay okay can't let me all of them jump to intention okay បានតែមុនមកមកដល់តែថ្ងៃចាំមកចាំខ្លួនតាទៅទៅឲ្យទៅទៅស្មារតីឲ្យបងបានទីតាំងនោះដែរចូលអញ្ចឹងមានផាសខាងទៅឲ្យលីអនចាំពេលហ្នឹងគឺពីគាត់មកដល់លីអនទៅទៅហើយជួយគាត់ហើយតែដាក់នៅជារៀបចំកន្លែងមួយផ្សេងគាត់អង្គុយនៅគៀមផ្សេងហើយនៅមួយដែរអាចថាទីស្វែងគឺអញ្ចឹងថាទីស្វែងក៏ surprise ដែរក៏ surprise ដែរចូលទៅចូលទាំងអស់គ្នាឆ្វេងស្ដាំគាត់តែនេះបានគាត់ស្ដេចចង់ឲ្យយំអុយអាចអត់យំអាចអត់យំច្រើនអញ្ចឹងមកឃើញម៉ាក់អាចយំអញ្ចឹងចង់ឲ្យយំអូខេបាទអូខេគេយំអូខេខ្លាំងមកគេសបាយសបាយលោកតាមកខាងនេះឲ្យធ្វើមកយំអត់ទៀតអត់មកអត់ដល់មកអត់ដល់មកឃើញចាណាយំមុនបាទណាយំមុនយំម៉ាក់ស្ដាប់ពួកម៉ែយំយំទៅយំយំយំមកខាងហើយតែគេនៅឆ្វេងដែរ She knows some more I don't my own now She'll fight and never hold me back down Nothing can stop me and her now She knows some more I don't my own now She'll fight and never hold me back down Nothing can stop meHa
she's me. អរគុណដល់បងប្អូនដែលបានមកចូលរួមអរគុណច្រើនមែនទែនដែលបាន witness អ្វីដែលកើតឡើងនៅក្នុងថ្ងៃនេះរបស់អ្នកទាំងអស់គ្នាយកមកបំពាក់ឲ្យខ្ញុំប្រៀបបានដូចជាសម្ដីការរិះគន់ការជជែកវែកញែកពីសំណាក់មនុស្សនៅខាងក្រៅមកលើរូបរាងកាយរបស់យើងមកលើជីវិតរបស់យើងសំបីតែការសម្រេចចិត្តរបស់យើងតែខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាគិតថាវាមិនមែនយើងអខ្វក់ទេហើយអ្វីដែលសំខាន់ទៀតគឺពេលដែលយើងបានស្គាល់ខ្លួនឯងច្បាស់ថាខ្លួនឯងជាអ្នកណាខ្លួនឯងត្រូវការខ្លួនឯងបានផ្ដល់នៅក្តីស្រឡាញ់ពិតប្រាកដសម្រាប់ខ្លួនឯងតែនឹងឯងដែលធ្វើជីវិតរបស់យើងពោពេញទៅដោយអត្តន័យហើយអ្នកទាំងអស់គ្នាគឺជាចំណែកយ៉ាងធំបំផុតដែលបានចូលរួមនៅក្នុងដំណើរជាអ្នកសិល្បៈរបស់នាងខ្ញុំហើយនាងខ្ញុំសង្ឃឹមថាសិល្បៈដែលកើតឡើងនៅថ្ងៃនេះគឺជាកាដូជាអំណោយទៅកាន់មនុស្សគ្រប់គ្នាដែលកំពុងតែជួបបញ្ហាមិនថាដូចនាងខ្ញុំមិនថាខុសពីនាងខ្ញុំនាងខ្ញុំសូមផ្ញើបទចម្រៀងស៊ីហើយនឹងការសម្ដែងសិល្បៈរបស់យើងនៅក្នុងថ្ងៃនេះទុកនៅក្នុងបេះដូងអ្នកទាំងអស់គ្នាហើយនឹងការចងចាំដ៏ល្អអរគុណ